មហាសេដ្ឋីវ័យក្មេងបំផុតនៅលើពិភពលោកវីដេអូនេះនាំមកជូនដោយហាងវ៉ែនតាវ៉លអុបទិចមានលក់វ៉ែនតានិងកញ្ចក់វ៉ែនតាគ្រប់ប្រភេទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបាទនៅវីដេអូថ្មីមួយទៀតដែលនិយាយអំពីមហាសេដ្ឋីដែលមានវ័យក្មេងជាងគេបំផុតនៅលើពិភពលោកតើគាត់មានឈ្មោះអ្វីតើគាត់មានអាយុប្រហែលឆ្នាំតើគាត់មកពីប្រទេសណាហើយហេតុអ្វីបានជាគាត់ក្លាយជាមហាសេដ្ឋីដែលមានប្រាក់អរ៉ុបលានដុល្លារទាំងនៅវ័យក្មេងបែបនេះចម្លើយទាំងអស់នោះមាននៅក្នុងវីដេអូនេះដូច្នេះសូមពុកម៉ែបងប្អូនតាមដានទស្សនាវីដេអូទាំងស្រុងដូចតទៅ Kevin David Liman កើតនៅឆ្នាំ2003ដែលមានអាយុ19ឆ្នាំបើគិតត្រឹមឆ្នាំ2021នេះហើយមានដើមកំណើតមកពីប្រទេសអាល្លឺម៉ង់គាត់បានក្លាយជាមហាសេដ្ឋីក្មេងជាងគេបំផុតនៅលើពិភពលោកបន្ទាប់ពីបានទទួលមរតកភាគហ៊ុនពីឪពុករបស់គាត់ឈ្មោះ Kevin Liman Kevin David Liman គឺជាតួអង្គតែម្នាក់គត់ដែលបានក្លាយជាមហាសេដ្ឋីក្មេងជាងគេបំផុតនៅលើពិភពលោក Kevin David Liman កាលនៅអាយុ14ឆ្នាំបានទទួលការផ្ទេរមរតកភាគហ៊ុន50% ពីឪពុករបស់គាត់ដែលគ្រប់គ្រងនៅហាងលក់ថ្នាំអាល្លឺម៉ង់ឈ្មោះ Luxury Market ឬហៅកាត់ថា DM ឪពុករបស់គាត់គឺជាមនុស្សតែម្នាក់គត់ដែលបានធ្វើឲ្យកូនប្រុសរបស់គាត់ក្លាយជាមហាសេដ្ឋីក្មេងជាងគេនៅក្នុងចំណោមក្មេងៗរាប់លានអ្នកទ្រព្យសម្បត្តិត្រូវបានផ្ទេរទៅឲ្យឈ្មោះកូនប្រុសនៅពេលដែលគាត់មានអាយុ18ឆ្នាំព្រោះវាជាអាយុដែលក្មេងជំទង់មានសិទ្ធិអំណាចហើយជាអាយុដែលស្របនឹងច្បាប់នៅក្នុងប្រទេស Kevin David Liman ប្រែក្លាយជាអ្នកស្នងមរតកជនជាតិអាល្លឺម៉ង់ឬជាមហាសេដ្ឋីក្មេងជាងគេនៅលើពិភពលោកខណៈដែលបច្ចុប្បន្នគ្មាននរណាម្នាក់ដែលបានក្លាយជាមហាសេដ្ឋីនៅអាយុក្មេងជាងនេះទេគាត់បានក្លាយជាមហាសេដ្ឋីនៅខែកញ្ញាឆ្នាំ2020ដែលមានទ្រព្យសម្បត្តិប្រហែលជាង3000លានដុល្លារតទៅនេះខ្ញុំសូមសង្ខេបពីក្រុមហ៊ុន DM បន្តិច DM គឺជាហាងលក់រាយរបស់អាល្លឺម៉ង់ដែលផ្ដល់ជូននូវផលិតផលដូចជាគ្រឿងសម្អាងផលិតផលថែរក្សាសុខភាពផលិតផលគ្រួសារអាហារសុខភាពនិងភេសជ្ជៈក្រុមហ៊ុននេះត្រូវបានបង្កើតឡើងនៅឆ្នាំ1973ហើយហាងទី1ត្រូវបានបើកនៅក្នុងប្រទេសអាល្លឺម៉ង់ផ្ទាល់ស្ថាបនិកនៃសហគ្រាសនេះគឺលោក Gods Werner គាត់គឺជាមេកំណត់នៅពីក្រោយចក្រភពនេះដែលកំពុងធ្វើការនៅក្នុងប្រទេសជាច្រើនសូមអរគុណចំពោះការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បងប្អូនបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍សូមចែករំលែកបន្តជួបគ្នាវីដេអូបន្តពីខ្មែរមេឌី